ឡើយខ្ញុំសុំសួរបន្តិចមើលបងកូនបងឲ្យក្មេងពីរនាក់ទៀតចេញមកនោះពីខាងណាវិញបាទពីភូមិចំខោឃុំបឹងម៉ាយស្រុកស្រីចំខោខេត្តកំពង់ចាមចានៅឃុំបឹងម៉ាយស្រុកស្រីសន្ធរខេត្តកំពង់ចាមណាឡើងណាស់ណាស់ឯងភូមិចំខោចាភូមិចំខោភូមិឈូកសឃុំបឹងម៉ាយឃុំបឹងណាយស្រុកស្រីឈរស្រីឈរព្រៃឈើព្រៃឈើអូចាចាអស្ចារ្យបងស្រុកព្រៃឈើខេត្តកំពង់ចាមណាបាទបាទបាទបងចាចាហើយកូនបងនឹងចេញតាំងពីពេលណាមកបងខ្ញុំនៅពេញទេវាឲ្យវាកូនខ្ញុំអាឈ្មោះតាហ្នឹងវាឲ្យពីហ្នឹងវានៅពួកយើងវានៅឯត្រូវកូនហ្នឹងមកតាពីមកមួយពីតាមិញណានិយាយឡើងបាននិយាយទៅខ្ញុំមកប្រាំមក6ថ្ងៃចឹងហ្នឹងអូអញ្ចឹងតាំងពីម្សិលមិញណោះហ្នឹងបាទតាពីមកមួយទេបងខ្ញុំទៅដឹងតាំងពីល្ងាចទេអញ្ចឹងកូនបងឈ្មោះហេងរក្សាអាយុ15ឆ្នាំហ្នឹងហ៎បាទ15ឆ្នាំ10ដល់ពេល14បាក់បាតគ្នាហ្នឹងមានដឹងអីទេចាចាហើយមានឈ្មោះរក្សាឈ្មោះអាលីកាលីកានោះអាយុ14ឆ្នាំត្រូវជាយ៉ាងម៉េចកូនបងដែរឬក៏មិត្តភក្តិក្នុងភូមិមួយបកាចដូនមួយទាំងអស់អូលីកាហ្នឹងត្រូវជាប្អូនបងប្អូនចដូនមួយជាមួយរក្សាហើយចុះអាសៃលាក់នេះអាចទូតមួយសៃលាក់ហ្នឹងក៏បងប្អូនដែរត្រូវជាទូតមួយជាមួយរក្សាអាយុ15ឆ្នាំដែរបាទចេះបងកូនបងឯងគាត់នៅម្ពឹងជាមួយបងទេរាល់ដងណាបាទបងយន្តការអូអនុវត្តហ្នឹងអ្នកក៏អ្នកក៏បាទចាចាអញ្ចឹងគាត់រស់នៅម្ពឹងរៀននៅម្ពឹងអីម្ពឹងទេដល់ទៅពេលហើយឮសូរថាយាយឈឺនៅព្រៃឈើកំពង់ចាមហ្នឹងហ៎បាទបាទអញ្ចឹងគាត់បងក៏ឲ្យគាត់ទៅមើលថៃយាយហ៎បាទបាទចាហើយទៅប្រហែលថ្ងៃហើយទៅមើលយាយនៅកំពង់ចាមហ្នឹងបាទបាទជិះម៉ែតទៅណាបាទជិះម៉ែតទៅណាក៏អញ្ចឹងគាត់មិនខានរៀនសូត្រដល់បងខ្ញុំសុំច្បាប់ទៀតព្រោះយើងនេះមិត្តភក្តិវាអល្អច្រើនពេកអ្នកគ្រូនៅបាទគាត់នៅក្នុងសុំមកជាបងនិយាយអញ្ចឹងបានចាត់ផ្លឹកបានពើព្រោះបើកូនកំពុងរៀនរឿងអីត្រូវឲ្យទៅខេតអញ្ចឹងបានន័យថារក្សានៅម្ពឹងនេះគឺដើរលេងមិត្តភក្តិប៉ាពួកញ៉ៃញ៉ៃច្រើនវាមិនញ៉ៃញ៉ៃច្រើនទេវាទៅទៅអត់ចូលសាលាវាទៅតែមិត្តភក្តិវាណាគ្រូចាហ្នឹងមិនអត់រៀនដើរលេងបាទបាទទូរស័ព្ទមុនទៅមកទូរស័ព្ទចោលអស់ហើយអ្នកគ្រូទៅអត់មានអីទេបងឯងដកឬគាត់បោកខ្ញុំអ្នកដកបោកចោលផងដកចោលអូដកចេញលែងឲ្យគាត់ប្រើអញ្ចឹងគាត់មានទូរស័ព្ទតំណែងអីតណាតណីទៀតទេបាទបាទមើលទៅនេះមានឈ្មោះអីគេមានទូរស័ព្ទមួយឯងអ្នកមានទូរស័ព្ទមួយអញ្ចឹងមកវងការកមកខ្លែណាគ្រូអូអាអ្នកមានដើមទុនគឺអលក្ខមានទូរស័ព្ទហើយមានសាយកមានជៀនបាទបាទទៅមនុស្សអត់ដែរស្គាល់គុណស្រីមួយផងហ្នឹងអត់ដែរដើរទៅមកស្រុកផងពីរអ្នកហ្នឹងវិញមួយនេះវិញនៅពេញកូនខ្ញុំតែតែកូនបងការរៀននៅពេញហ្នឹងអាសាកិច្ចសាលាមែនចាំកិច្ចសាលាណាគ្រូហើយចាំមិត្តភក្តិគាត់ដើរលេងហ្នឹងក្មេងនៅក្នុងសាលាដែរឬមិត្តភក្តិក្រៅសាលានៅក្នុងសាលាដូចគ្នាទេមកតែវាបើឈប់ទៅអាសាថាក៏សួរខ្ញុំដែរមិនរក្សាទៅរៀនតែមួយជើងមួយចឹងណារៀនថ្នាក់ទី10បងថ្នាក់ទី10ហ៎ថ្នាក់ទី8ណាគ្រូអូនអាយុ15ឆ្នាំតើមានថ្នាក់ទី8ទេបាទបាទព្រោះយកដោវាដល់ចាក់ក៏ចឹងពេកមុននៅបៃឈោបៃឈោនៅទៅនៅសុកទេសោចឹងវាពិបាកចាចាចាតែបងធ្លាប់ដើរលេងខខូចអីឬក៏យ៉ាងម៉េចទេពីមុនមុនទៅនេះវាដើរទៅបាត់ព្រះវាទៅបាត់មកបាយមកងាយដោវាឃើញវិញឲ្យបោកទូរស័ព្ទទៅក៏វាសុំខ្ញុំម៉ាយវាទៅនៅមួយជីវីអត់ចាក់ដល់ជីវីជឿទៀតអត់ទៅនៅមួយជីវីមករយៈទៅចាចាចាតែពេលដែលទៅនៅមួយយាយ3អាទិត្យហ្នឹងគឺឆ្លងឆ្លើយនិយាយជាមួយបងដែរសួរនាំបានឬក៏មិនទេធម្មតាអត់ដើរដើរទៅណាទេណាគ្រូនៅនៅក្នុងផ្ទះជាប់គ្នាហ្នឹងផ្ទះ3ផ្ទះហ្នឹងជាប់គ្នាក្នុង3ផ្ទះណាគ្រូចាចាហើយចាំការការពីម្សិលមិញហ្នឹងបងមានបានតម្រុយអីខ្លះបានជាអរិយសាវានាំបងប្អូនទៅជាមួយដែរលេងការមកលេងពេញអូទៅទៅខ្ញុំហៅចា Facebook វាមើលទៅឃើញវាមកដល់ពេញសុំមកផ្ទះវានៅអញ្ចឹងខ្ញុំក៏ដល់ផ្ទះមកផ្ទះវានៅ
ស្អែកខ្ញុំទៅដល់ហើយខ្ញុំក៏ទៅបងមកផ្ទះវាហ្នឹងនិយាយតែការទេដល់ពេលអញ្ចឹងខ្ញុំបានចោលដល់ពេលកូនទៅចាំនៅផ្ទះអូខេខ្ញុំមកវិញឥឡូវខ្ញុំដាក់ឲ្យតាម Facebook វាមើលទៅឃើញវាដាក់ទៅក្នុងកោមហើយអូប៉ុន្តែបងសុំសួរបន្តិចមើលពេលដែលគាត់ឡើងមកម្ពិញហ្នឹងមានបានប្រាប់យើងអត់បងអត់អត់ប្រាប់ឯងទាំងអស់អ្នកគ្រូតអ្នកស្រុកនេះទៅប្រាប់ខ្ញុំវិញហ្នឹងខ្ញុំមានដឹងឯងទាំងអស់អូអញ្ចឹងនាំគ្នាលួចចេញមកចាំម៉ែអើអាស្រីលាក់ស្រីការនោះគាត់ដឹងរឿងហ៎តាមអានៅមួយយាយម្ដាយទៅក្បុងទៅថៃហើយទៅម្នាក់ទៀតនោះនៅមួយម្ដាយយកវាដើរលេងធម្មតានឹងដើរលេងទៅភូមិហ្នឹងអ្នកទេអូចាំរងតាមវាដើរស្នាក់ហ្នឹងណាគ្រូដល់កឲ្យត្រូវជើងត្រូវដៃគ្នាឡើងមកម្ពិញអញ្ចឹងតើកូនមកដល់ម្ពិញបានបងឯងដឹងរឿងហ៎បាទតើយប់មិញមកតើមកមិនដល់យប់ណាគ្រូទាំងទៀងហ្នឹងជីតាអោម៉ូតូ3 4ឬក៏ថាទៅណាទៅណាឬក៏ថាទៅកោះពេជ្រទៅកោះពេជ្រក៏កោះពេជ្រយ៉ាងចុងតើតើរកអត់ឃើញអត់ដឹងទេចុះបងដឹងតម្រុយថាគាត់ឡើងទៅកំពង់សោមហ្នឹងតាមណាតាម Facebook លោកកូនឆៃតាម Facebook វាលេងហ្នឹងកូនស្គាល់ហ្នឹង Facebook មួយណា Facebook របស់មួយណាតែមកចុះកោះចុះកូនស្រីខ្ញុំមិញគ្រូខ្ញុំទៅស្គាល់ណាឈ្មោះអីគេចាញ់នេះឈ្មោះអី Facebook នេះមាន story តែខ្ញុំចូលអត់ឃើញចាំមកខ្ញុំឆែកឲ្យចង់ចាចាអញ្ចឹង Facebook ហ្នឹងគឺអារក្សាអ្នកលេងហ៎ចា Facebook ហ្នឹងអារក្សាអ្នកលេងបងហើយខ្ញុំសម្រាប់ខ្ញុំឆែកគាត់គាត់ផុសពីម្សិលមិញហ្នឹងផុសក្នុង story ហើយផុសក្នុង status ធម្មតាគាត់ដាក់ផុស story បងឈ្មោះអីគេអូន feel feel សាតែសាហ្នឹងបងវ៉ៃសាហ្នឹងតែចូលទៅមើលអត់ឃើញមានអីដាក់រូបហុកសខ្មៅហ្នឹងហ៎អូនចាបងហុកសខ្មៅហ្នឹងបងហុកសគាត់គាត់ទៅសេះអសឬក៏មិនអាហ្នឹងគាត់លក្ខណៈថាខ្ញុំចូលហេតុតាមឆាតបងគាត់ចូលតាមផាសគាត់តាមរយៈមិត្តភក្តិគាត់គាត់ទៅតាមមិត្តភក្តិគាត់អូអូនឯងចូលទៅក្នុងឆាតបានទៅដល់ហើយចឹងហ៎គាត់ថាគាត់ក៏ធ្វើដំណើរទៅកំពង់សោមបងថ្ងៃហ្នឹងពេលហ្នឹងដល់សោមហ្នឹងប្រហែលជាម៉ោង8:20ជាងអីបងអូ8:20ជាងបើជិះលបឿនលឿនផាត់ដល់បាត់ហ្នឹងចាបងចឹងបានថាបងខ្ញុំទាំង3នាក់ហ្នឹងក៏អត់ដែរស្គាល់កំពុងសោមហើយគាត់ក្មេងក៏គាត់មកជួយហ្នឹងហើយបានបងបារម្ភហ្នឹងអូនចឹងបានបងបារម្ភហ្នឹងអូនមើលមិនដឹងថាតើគាត់សំខាន់អូនឯងមើលតើតម្រុយហ្នឹងមានតំណែងតំណងជាមួយអ្នកណានៅពិសេសនោះហ្នឹងស្រីឬក៏ប្រុសឈ្មោះអីឈ្មោះអីអូនឯងអាចសើចរមើលតទៅទៀតកើតទេបងខ្លាចមានការអូសទាញលងលើយទៅលោកអើយទៅដល់ទឹកដីក្នុងបាក់ណាស់មានតរស៊ីអីចាបងបើតាមខ្ញុំមើលតាមថាគាត់អត់មានស្គាល់អ្នកណានៅឡងឯងបងហើយមួយវិញទៀតគាត់ទៅនឹងចិត្តគាត់ខឹងបងនឹងលក្ខណៈថាក្មេងពេលកាគាត់នៅរៀនគាត់ទៅសាលាគាត់តាមមិត្តភក្តិខុសបងខ្ញុំហើយនឹងតែឯងណែនាំខ្ញុំទៅគាត់បែរជាអត់ស្ដាប់គាត់គិតឆ្លើបឆ្លើនតែលេងចូលខុសនឹងហ្នឹងខុសអីណាស់ណាបងគាត់លេងដើរសบายភ្លឺភ្លឹមក្នុងសង្គមហ្នឹងហ្នឹងហើយហើយស្អាតណាស់អូនអើយស្អាតហ្មងចាបងខ្ញុំឯងក៏បញ្ជូនគាត់ឲ្យទៅនៅខេត្តមករយៈសិនតែមិននឹកស្មានថាមករយៈមុនអត់អីទេដល់ពេលមកសមមិញហ្នឹងទៅល្ងាចគឺប៉ណ្ណឹងថាគាត់ប្រពន្ធបងប្អូនជីដូនមួយឡើងមកចឹងមិនថាឲ្យសិតតែក្មេងស្រីស្អាតស្អាតពងពេញលោកអើយអាពួកនៅនឹងដឹងវាស្រែកឃ្លានអីស្មាតតូអូននេះបើបងលឺសូដំរុយមកម្សិលមិញម្សិលថ្ងៃមានអ៊ំស្រីណាមួយមកដល់បិសុខត្រូវបានគេមានអាក្រុមគេហៅអីគេក្រុមមេដើកមេអីនាំក្មេងក្មេងប៉ុណ្ណឹងឲ្យចិនឲ្យអីនេះពួកមេខាងនេះសំខាន់លើខ្លួនគាត់នឹងមានអូនស្រីម្នាក់នឹងមានគឺមកឡាងការទូសពទូអីចឹងណាបងឲ្យចាតែកតងទូសពម្នាក់នឹងកើតទេអូនតែបងទៅចូលបងតែគាត់អត់លើកគឺដាច់ខាតគឺគាត់អត់លើកបងឥឡូវចាខ្ញុំសុំស្នើសុំទៅខាងបងឲ្យអូខេអូខេឥឡូវចាអណៃអណៃទៅក្រសួងមហាផ្ទៃឲ្យតែដាក់ពាក្យបណ្ដឹងនៅក្នុងដើម្បីឲ្យកម្លាំងសមត្ថកិច្ចជំនាញគេសើចតាមទូរស័ព្ទគាត់វិញតែតោះឲ្យយើងទៅដាក់ពាក្យបណ្ដឹងអូនមិនគេធ្វើការឲ្យអាហ្នឹងណាឲ្យតែគាត់កាន់ទូរស័ព្ទគេរក location ទៅមហាផ្ទៃវិញហ៎បងនឹងទៅខាងហ្នឹងទៅដាក់ពាក្យបណ្ដឹងឲ្យ
សូមឲ្យគេសើចមើលតាមអាទូរស័ព្ទដែលគាត់កាន់ហ្នឹងដឹងប្លុកពួកគាត់នៅណានៅណាឯងចាអត់អញ្ចឹងណាចាបងចាតោះតាអញ្ចឹងហើយអូយងល់ភ័យប្អូនណានឯងមកទំហឹងអើយអូនអើយលេងមកមហឹងមហឹងមកខ្ញុំដឹកស្មានអត់ដល់ឯងបងខ្ញុំគិតថាឲ្យគាត់ទៅនៅខេត្តឲ្យគាត់ស្ងប់មួយរយៈស្ដាយគឺគាត់អត់ស្ងប់គាត់ប្រមូលគេខូចចោលអូនណានធ្លាប់មានគ្រួសារសង្សារមានអីមិនដឹងលោកអើយដំណឹងជ្រើសរើសសង្សារមិនទឹកដាក់ទៅសេះអសដំណឹងជ្រើសរើសសង្សារចុងក្រោយក៏ត្រូវទៅនៅម្នាក់ឯងផែជាធ្លាប់មានប្រវត្តិស្នេហាអីបែបសំចិត្តសំកាយអីមិនដឹងណោះយើងហើយលេងម្លឹងម្លឹងឥឡូវចឹងមានវិធីនឹងទេណាហើយវាមិនដឹងថាគាត់ទៅដល់ហើយឬក៏នៅតាមផ្លូវទៅទៀតចាបងព្យាយាមចាប់ទៀងទៅអូនណាទៅទៅមើលមើលគេលោកកំឡុងគេអាចធ្វើការតាក់ទងតាមនឹងកាតណាចាបងខ្ញុំជួយចាប់ផ្សាយផងបងចាហើយនេះកំពុងផ្សាយសលេងហើយបងដាក់រូបភាពគាត់នៅក្នុងការ live ដើម្បីគេលោកគាត់ឃើញចឹងគាត់ដឹងខ្លួនឯងយ៉ាងម៉េចយ៉ាងម៉េចឲ្យមកផ្ទះវិញណាអូនចាបងតាអរគុណច្រើនបងហើយអូនឲ្យដល់លឺសូរអញ្ចឹងហើយក្មេងក្មេងបងស្អាតស្អាតតកតកូនបងណែនឹងមើលទៅណាចាចាបងអរគុណច្រើនអូនណាអញ្ចឹងបើមានដំណឹងចាំជួយប្រាប់បងវិញហើយទៅដាក់ពាក្យបណ្ដឹងបន្ថែមណាអូនណាតែការអរគុណចាចាអរគុណដាក់ពាក្យនៅប៉ុស្តិ៍សមត្ថកិច្ចផងនៅខាងក្រសួងទៅដើម្បីឲ្យសមត្ថកិច្ចជំនាញលោកស្រាវជ្រាវតាមលេខទូរស័ព្ទទៅអាសិលៈនោះអើសុំលេខអាសិលៈនឹងមើលយើងអ្នកតេម្ដងមើលតេទៅគេលោលើកឬក៏មិនចាតើធ្វើអីរស់ស៊ីអីអើយសមត្ថទៅមើលនៅក្នុងឆាតទៅបងឆាតព្រោះឆាព្រោះចាអាមួយម៉ែឪទៅធ្វើការរស់ស៊ីឈ្នួលគេនៅស្រុកថៃហើយមើលមកមុខស្ទាំងកំផ្លង់ៗអញ្ចឹងមិនថាពងពេញណាហើយអាឆិលនោះនេះអារក្សានេះយើងឆិលជាងគេធ្លាប់ដែរអានោះវាហើយស្អាតទៀតណាក្នុង Facebook គាត់ហ្នឹងដល់កមីសភាពរៀបសារសោះបើយើយមិនសមទៅជាខូចអញ្ចឹងសោះមកប្រើអញ្ចឹងមិនថាអាវ័យនឹងដូចខ្យល់បក់ខ្យល់គួចស៊ូណាមីអញ្ចឹងណាចាប់មិនជាប់ចាប់មិនឈ្នះវាអូយយ៉ាងនឹងយ៉ាងនឹងហើយទៅដល់ស្រុកគេយ៉ាងម៉េច3អ្នកហ្នឹងហើយទៅដល់ហើយគាត់ធ្វើមិនតទៀតវាមិនដែលថាអត់មានអ្នកស្គាល់ទៅកើតទេខ្ញុំជឿថាមានអ្នកណាអ្នកអូសទាញឲ្យទៅហ្នឹងហើយមានអ្នកជួយអូសទាញទៅហើយបានទៅដល់ក្នុងកើតដល់វាមិនអាចទេទៅដល់ក្នុងទេហ៎មិនអូនអត់លឺឯងមីក្រូនឹងសាក់បើកលឹះអីមើលអាមានអាកលឹះវាបើកអីអត់ចាអត់លឺមកម៉ៃនឹងឡើងលឺទេមូលពីលើមកវិញមកចាដល់យ៉ាងម៉េចណាចាអត់លឺទេអាកលឹះចង់និយាយទៅរត់មកនេះហ្នឹងឥឡូវចឹងហើយក្នុង TikTok នឹងឃើញរើសក្មេងៗធ្វើការនៅផ្សេងនោះឯងចាក្មេងៗស្អីស្អីស្អាតស្អាតអីចឹងទៅគេរើសទៅធ្វើការងាយងាយស្រួលស្រួលឲ្យតែស្អាតប្រាក់ខែថ្លៃថ្លៃតិចជើមជួរទៅនឹងចាំមកម្នាក់ស្រីនឹងស្អីស្អាតហ្មងវាខ្មែរយើងឯងហើយស្អីស្អាតស្អាតផលថតរូបអីក្នុង TikTok អីចឹងណាអាសានៅក្នុង karaoke ចឹងគេផុសហែគេរបៀបដូច baby sitter ឬក៏ម៉ែមើលថែក្មេងៗណាគេចាំមើលគេអូអញ្ចឹងគេលោកចៃនេះស្អាតស្អាតហ្មងគេសម្រាប់ទូនទីគេគេដើររើសក្មេងៗនៅក្នុង TikTok អីចឹងហើយខ្ញុំឃើញ comment អ្នកចូលទៅរបៀបចង់ធ្វើការចង់ធ្វើការខ្លួនគេចង់លោកចាអូយលោកចាប់បើធ្វើការស្អាតស្អាតហើយអញ្ចឹងសង្ស័យហ្នឹងគាត់មានធ្វើអីថ្ងៃគាត់ថតតែនៅក្នុងហ្នឹងធ្វើតែខ្លួនអីចឹងស្អាតអីចឹងណាហើយអ្នកខែច្រើនគាត់អញ្ចឹងហើយខ្ញុំចូលតែមើល comment ហ្នឹងសោះតែក្មេងៗហ្មង TikTok ហ្នឹងគេ comment ថាចង់ធ្វើការអញ្ចឹងគេឲ្យដាក់លេខទូរស័ព្ទកពុះអាយុអីប៉ុណ្ណាប៉ុណ្ណាទៅអញ្ចឹងណាខែធ្វើការហ្នឹងគឺនៅក្នុង karaoke អញ្ចឹងហ្មងក្នុង karaoke ហ្នឹងចាអាហ្នឹងនៅពិសេសនោះដែរអឺចំយកឲ្យអញ្ចឹងមិនក្មេងៗដែរវាហក់លូតហក់ហើវាអាអញ្ចឹងហ៎ឯករាជ្យហើយតើចាគេចង់បានជីវិតឯករាជ្យហើយយើងឲ្យហ្នឹងហើយការងារហ្នឹងវាមានវេទនាប្រើប្រាស់ខួរក្បាលហើយប្រើតែសម្រស់លើកតែជើងបានលុយចាយវាមិនចង់ហើយធ្វើខ្លួនស្អាតស្អាតមានរបស់របរប្រើប្រាក់លុយលុយហើយចេញមករបៀបចឹងណាចង់លុយឆាយអត់មានមើលសមត្ថភាពខ្លួនឯងវាអាចទៅជប៉ុនអញ្ចឹងហើយសំខាន់វាមានការអូសទាញនេះអឺអាហ្នឹងមិនអាហ្នឹងមិនវា
យើងអាចថាប្តឹងឬក៏ថ្មិចប្រយ័ត្នប្រយែងបែបម៉េចណាបើវាសំខាន់គ្មេតង់គ្រប់យុទ្ធទេបើសិនជាគាត់យកទៅធ្វើការទីតាំងក៏ខុសដែរចាអាហ្នឹងចឹងមានរបៀបថាមិនដឹងទីតាំងហ្នឹងឯងបងចង់ដឹងថាអាចចំណាត់ការទីតាំងម្នាក់ស្រីហ្នឹងនៅខេត្តបរសៃនោះហ្នឹងនៅខេត្តធិបយាយគេអ្នកដែលសំខាន់តើមានផោះតា TikTok លេងអីទៀតនេះហ្នឹងហើយឡំយើងថាយើងចង់ប្តឹងវាដល់ខុសច្បាប់ទៅប៉ុន្តែតើតើមានអ្នករងគ្រោះចេញមកប្តឹងចាត្រូវហើយបើអត់មានអ្នករងគ្រោះចេញមកប្តឹងក៏សមត្ថកិច្ចលោកប្រាប់ធ្វើការប៉ុន្តែបើសមត្ថកិច្ចជំនាញលោកចង់ធ្វើការលោកធ្វើបានចាដើម្បីជួយដោះក្អែលកំចាត់ក្រុមអូសទាញយកក្មេងៗដែលមិនទាន់គ្រប់អាយុទៅបម្រើសេវាកម្មផ្លូវភេទអាហ្នឹងវាអាចចាត់ចូលជាការជួយដូរមនុស្សជួយដូរសេវាកម្មផ្លូវភេទជាមួយក្មេងដែលអត់ទាន់គ្រប់អាយុអញ្ចឹងសំខាន់វាតើមានអ្នករងគ្រោះដាក់ពាក្យប្តឹងទៅកាន់នារីហ្នឹងអាហ្នឹងសមត្ថកិច្ចនឹងធ្វើការតែបើសិនជាក្មេងដែលវាខ្លាចហើយវាចង់សប្បាយសុបាយភ្លើតភ្លើនជាមួយនឹងអាភ្លើងពណ៌ទាំងអស់ហ្នឹងវាមិនប្តឹងទេវាចង់បានលុយចាយសុបាយតែបើយើងឃើញថាក្មេងវាអត់ដឹងអីហើយវាប្រភ្លើប្រផ្លាក់ទៅជាប់ទន្ទាក់ជាមួយនឹងសម្ភារៈនិយមទាំងអស់ហ្នឹងជាសមត្ថកិច្ចលោកចង់ធ្វើការបារាគាត់ថាអាចធ្វើទៅបានតែយើងមិនដឹងថាតើនីតិវិធីនឹងបែបម៉េចឲ្យគេលូអនឡាញសារពេលណាអូសទៅប៉ះ capture account TikTok នឹងទុកហើយ share វីដេអូនារីម្នាក់ហ្នឹងឲ្យបាន 4-5 clip រួមជាមួយនឹង comment 4-5 clip ខ្ញុំថាកុកអាចផ្លេចជុងតែជុងមិនផ្លេចកុកនោះទេចា៎ថ្ងៃណាមួយវានឹងអាចវិលត្រឡប់ទៅរកម្ចាស់ដោយអន្តៈណាមួយបើសិនជាគាត់នៅតែបន្តរូបភាពអូសទាញក្នុងការស្រូបយកក្មេងៗដែលនៅក្នុងវ័យភ្លើតភ្លើននេះ13 14 15នេះណាទៅធ្វើការជានារីការ៉ាអូខេបម្រើសេវាកម្មផ្លូវភេទលក្ខណៈមិនទាន់គ្រប់អាយុដោយប្រើរូបភាពអូសទាញជាសម្ភារៈនិយមជាលុយជាកាក់អីចឹងទៅអាហ្នឹងខ្ញុំអាចគិតថាវាជាទង្វើខុសច្បាប់មួយហើយដូចនិយាយដែរថាកុកអាចផ្លេចជុងតែជុងមិនផ្លេចកុកថ្ងៃណាមួយនឹងជាប់ទន្ទាក់ពីព្រោះគឺខាងទឹកជា